អ្នកនាងសុគន្ធនីសារៀបចំនៅកម្ពុជាយ៉ាងស្រទន់បែបនេះចម្ពោះរឿង The Voice Kids Cambodia រដូវកាលទី4បងប្អូនជាទីគ្រប់រອບអានព ਿਆ ពន់ជាមួយនឹងអ្នកនាងសុគន្ធនីសាដែលជាតារាចម្រៀងល្បីរបស់ផលិតកម្មរស្មីហង្សានៅក្នុងមួយរយៈចុងក្រោយនេះកំពុងតែប្រឡូកយ៉ាងចាស់ដៃនៅក្នុងវិធិសិល្បៈជាពិសេសនៅក្នុងកម្ពុជាលំដាប់ឆ្នះពិភពលោកជាច្រើនហើយអ្នកនាងគឺបានឆ្លងកាត់នៅបេសកកម្មយ៉ាងជោគជ័យជាបន្តបន្ទាប់ តូបៃជាអ្នកនាងសុគន្ធនីសាមិនទាន់អាចនាំកូនក្រមណាមួយឲ្យឈានទៅដល់ដំណាក់នៃការដណ្ដើមភៀនណឡៃមិនរហូតមកទុននឹងពេលបច្ចុប្បន្ននេះស្របពេលដែលបទពិសោធន៍យូរក្រាស់ក្រែប៉ុន្តែមិនទាន់អាចធ្វើឲ្យកូនក្រមរបស់នាងណាមួយនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដែលអាចផ្លាយទៅជាម្ចាស់ភៀននៅក្នុងរដូវកាលថ្មីថ្មីនីមួយនីមួយនោះស្របពេលដែលរឿងនេះឲ្យទៅធ្វើឲ្យ fan fan ជាច្រើនតែងតេនអរយល់ថា អ្នកនាងសកុននីសាគួរតែមានសម្តីឲ្យបានច្រើនជាងនេះជាពិសេសមិនសូវមាត់មិនសូវកនឹងមិនសូវចេះនិយាយចាំដើមរហូតមកទុននៅពេលបច្ចុប្បន្នពពន់ជាមួយនឹងអ្នកនាងសកុននីសានៅតែជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍បំផុតអំពីសំណាក់ហ្វេនហ្វេននៅពេលកន្លងតើដូចក្នុងកម្មវិធីប្រចាំរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទាន បងប្អូនជាទីគោរពរាប់អានពពន់ជាមួយនឹងផលិតកម្មរះសម្័យហងមៀគាត់តែងតែផ្តល់ពេលវេលានឹងឱកាសពិសេសពិសេសឲ្យទៅកាន់អ្នកដែលមានសមត្ថភាពជាពិសេសសំលេងល្អដើម្បីប្រគល់ប្រជែងคล้ายទៅជាតារាជំនាញរបស់ផលិតកម្មរះសម្័យហងមៀដូច្នោះក៏មោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតជាការបន្តណា ជួយចាត់តប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានជ្រាបទាំងក្មេងទាំងចាស់ដឹងច្បាស់ហើយថាគឺអំពីកម្ពុជាតារាចម្រៀងស្រីដែលកំពុងតែល្បីឈ្មោះគឺអ្នកនាងសុគន្ធនិសាដែលបានប្រឡូកនៅក្នុងវិស័យសិល្បៈនេះគឺមកច្រើនឆ្នាំទៅហើយដែលមានប្រជាប្រិយភាពខ្លាំងក្នុងមន្តធម្មតាទទួលបាននូវការទទួលបាននូវការគ្រប់គ្រងយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរនៅពេលកន្លងទៅយ៉ាងណាមិញការទទួលបាននូវការគ្រប់គ្រងយ៉ាងសន្ធឹកសន្ធាប់អំពីសំណាក់មហាជន ជាស្ដែងផងណៃណូក្រោយពេលដែលរៀបការជាមួយនឹងស្វាមីច្រើនឆ្នាំមកនេះអ្នកនាងសុគន្ធនីសាគឺកាន់តែមានសេចក្តីសង្ខសុភមង្គលខ្លាំងជាមួយគ្នាបើទោះបីជាមិនតាន់មានបុត្រជាចំណងដៃស្នេហ៍គ្រួសារយ៉ាងណាក៏ដោយក៏ពិតមែនតែបើមើលទៅពិតគឺមានក្តីសុខខ្លាំងណាស់ចំពោះអ្នកនាងសុគន្ធនីសានិងស្វាមីយ៉ាងណាមិនបើយើងក្រឡេកទៅមើលកាលពីពេលថ្មីថ្មីនេះគឺមានអ្នកសួរអ្នកនាងថាតើ 내ียงសុគន្ធនីសាคล้ายទៅជាគណៈកម្មការ The Voice Kid Cambodia រដូវកាលទី4ទៀតដែរឬទេយ៉ាងណាក៏ដោយស្រាប់តែ내ียงបកស្រាយយ៉ាងស្រទន់បែបនេះថាខ្ញុំនឹងបានចូលធ្វើជាគណៈកម្មការនៅក្នុងកម្មវិធី The Voice Kid ខ្ញុំនឹងខាត់ប្រាប្រាសពីពេចច្រានហើយព្រោះតែការពុតនឹងខ្ញុំគឺមិនសូវចិត្តនិយាយនិងមិនសូវពូកែសំដីនោះទេគឺថាខ្ញុំនឹងខំប្រឹងណាស់ តែខ្ញុំនឹងព្យាយាមបន្ថែមទៀតនៅពេលក្រោយក្រោយទៀតពាក់ព័ន្ធជាមួយនឹងបញ្ហានេះដោយជនព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង